និយាយមែនណាបងប្អូនគ្មានស្អីចង្រៃជាងពួកអាសត្វចោរហ្នឹងទេនេះបងប្អូនមើលហ្នឹងវាយកទៅលក់បានប្រហែលនឹងច្រើនបាន200,000កាត់អស់ប៉ុណ្ណឹងអានេះមិនតិចបន្តិចស្រាលម៉ើកបានតយោនេះរឿងធំបានប្រហែលចូលកន្លះម៉ែត្រទៅវាដែរអានេះតែបានវ៉ាល់ពីរគ្រាប់ហើយបើធ្វើអញ្ចឹងក៏ជ្រុលវាមិនដោះកញ្ចែកនឹងយកទៅទាំងអស់ប្រហើយអត់វាចេះដោះអាវដោះអីបំបែកទៀតតែមើលស៊ីវ៉ាល់ស៊ីស្អីណាអស់ប្រហែលគ្រាប់ដែរមើលតិចតិចអស់លេងកសែតគេប៉ុណ្ណាណីវាមកធ្វើកលេសឆេះអញ្ចឹងបើជ្រុលអញ្ចឹងលើកទៅតាំងសិនប្រហើយអីវាចង់បានប៉ុណ្ណឹងឲ្យម្ចាស់ផ្ទះនេះគាត់ដូរឯងកញ្ចែងទាំងមូលបើអានេះបើលើកយកទៅលក់ឲ្យអត់ចាយទាំងអស់ក៏បាន20រៀលនេះមកកញ្ចែងមកសំណុំគួតមកចោលនេះល្ងងឲ្យល្ងងយ៉ាងហ្នឹងជ្រុលកាត់ឡើងសោះអស់ហើយលើកឯងទៅទាំងមូលហ្មងទៅអានេះបើតាមតនអីភ្លៀងក្តាប់អត់ខុសទេឡើងសោះសាច់អស់នេះ